ត្រកូលអ្នកជន់មីនត្រកូលអ្នកជន់មីនបាទនេះមិនត្រកូលអ្នកដុតខ្មោចទេបងប្អូនគឺត្រកូលអ្នកជន់មីនបាទនៅថ្ងៃទី29ខែ11ឆ្នាំ2029នេះសារព័ត៌មានថៃជាច្រើនបានចុះផ្សាយថាមានករណីជន់មីននៅភូមិនងច័ន្ទដែលអ្នកជន់មីននោះគឺជាជនជាតិចិនដែលឆ្លងដែនខុសច្បាប់ជន់មីនគ្រប់មីនផ្ទុះនៅតាមព្រំដែនណាបងប្អូនហើយព័ត៌មានក្តៅនេះអ្នកនាំពាក្យកងទ័ពភូមិន្ទថៃហ្នឹងបានរិះគន់មកលើកម្ពុជាយើងទៀតហើយបាទនៅរសៀលថ្ងៃសៅរ៍នេះទី29ហ្នឹងឆ្នាំ2025ថាករណីដែលជនជាតិចិនឆ្លងដែនខុសច្បាប់ជន់មីនផ្ទុះនៅព្រំដែនខេត្តស្រះកែវវេលាម៉ោងពេលព្រឹកហ្នឹងថ្ងៃទី29បានឆ្លុះបញ្ចាំងពីការមិនទទួលខុសត្រូវការមិនអើពើនិងការមិនសហការក្នុងពេលដោះគ្រប់មីនរបស់ភាគីកម្ពុជាលោកបន្ថែមថាករណីដែលឧបហេតុនេះជនជាតិចិនជួនគ្រប់មីននេះគឺជាឧបទ្ទវហេតុឃោឃៅដោយកន្លងមកប្រទេសថៃបានស្នើដល់ភាគីកម្ពុជាម្ដងហើយម្ដងទៀតដើម្បីកិច្ចប្រជុំហ្វេភាគីប៉ុន្តែភាគីកម្ពុជាមិនឆ្លើយតបឬបង្ហាញពីកិច្ចសហប្រតិបត្តិការក្នុងការដោះមីនរួមគ្នាជាមួយនឹងថៃឡើយលោកសង្កត់ធ្ងន់ថា ពេលនេះលោកនឹងរៀបចំផុសតាងនិងផ្ទីផ្ទាត់នឹងជូនទៅដល់អង្គការអន្តរជាតិដើម្បីពិចារណាដោយជឿជាក់ថាភាគីកម្ពុជានឹងប្រឈមមុខធ្ងន់ធ្ងរផលវិបាកនៃរឿងគ្រប់មីននេះបាទអេដមីនសូមបញ្ចេញមតិបន្តិចបាទតកូលអ្នកដកជន់មីននេះបាទគឺមានលេសរហូតបងប្អូននៅពេលដែលវាចិត្តដោះលែងកងទ័ពយើងទាំង18នាក់នេះវាក៏យកលេសថាជន់មីនឥឡូវលែងដោះលែងឥឡូវវាយកលេសពាក់ព័ន្ធនឹងជនបរទេសជន់មីនបាទមីននេះគឺវាមីនដែលសល់ពីសម័យសង្គ្រាមនៅប្រទេសយើងមិនជួបសង្គ្រាមវាថៃវាមានមីនមកណាបងប្អូនហើយទាហានខ្មែរមានទៅចល័តទីតាំងទីតាំងនៅដដែលហើយវាចោតមកលើទាហានខ្មែរយើងបាទគិតទៅទាហានស៊ីមនេះគឺជាលេស100ចំពោះបាទហើយថ្ងៃទី29នេះប្រទេសវាកំពុងតែមានគ្រោះទឹកចំនួនលិចអ្នកភូមិនៅប៉ែកខាងត្បូងវាគិតដោះស្រាយវាគិតតែរឿងខ្មែរហ្នឹងហ្មងបាទសំណាងឲ្យខ្មែរយើងអត់ធ្មត់បាទអត់ធ្មត់ដោយសារខ្មែរយើងដើរតាមនយោបាយចាស់ទុំបាទគឺអត់ធ្មត់រងចាំដោះស្រាយដោយទ្វេភាគីបាទគឺអត់មានបញ្ហាអីទេតែថៃពួកយោធាថៃបាទរករឿងខ្មែរយើងរហូតបាទសង្ឃឹមថាចរិតសន្តានថៃនេះនឹងលេចឡើងឲ្យអន្តរជាតិបានឃើញថាថៃគឺជាប្រទេសមួយដែលមិនគោរពច្បាប់អន្តរជាតិបាទបងប្អូនអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀត